បាទគ្រូចាប់ដៃ holding hand KA សូមស្វាគមន៍ clip នេះយើងដល់មេរៀនទី87ហើយមេរៀននេះយើងនឹងរៀនអំពីផ្ចេញជាអ្នកផ្ញើជើងពោជើងណូប្ណូពោជើងយោព្យោពោជើងរោប្រូនិងពោជើងលោប្លូបាទហើយសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ឲ្យកូនរៀនបងប្អូនហើយបងប្អូនដែលមិនទាន់បាន Subscribe សូមជួយចុច Subscribe Channel មួយផងបាទជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនយើងវិសាសិនបាទអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាមេរៀនទី87ផ្ញើជើងពោជើងណូប្ណូពោជើងយោព្យោពោជើងរោប្រូពោជើងលោប្លូពោជើងណូប្ណូពោជើងណូប្ណូប្ណូអៀពនីពោជើងណូប្ណូប្ណូអ៊ីពនីពោជើងណូប្ណូប្ណូអ៊ីពនីពោជើងណូប្ណូប្ណូអ៊ឹពនឹពោជើងណូប្ណូប្ណូអ៊ឹពនឺពោជើងយោព្យោព្យោអ៊ុព្យុពោជើងយោព្យោព្យោអ៊ុព្យុពោជើងយោព្យោព្យោអ៊ុព្យុពោជើងយោព្យោព្យោអ៊ឺព្យើពោជើងយោព្យោព្យោអ៊ឺព្យើពោជើងយោព្យោព្យោអ៊ីព្យាពោជើងរោប្រូប្រូអេប្រេពោជើងរោប្រូប្រូអេប្រេពោជើងរោប្រូប្រូអេប្រេពោជើងរោប្រូប្រូអូប្រូពោជើងរោប្រូប្រូអ៊ឺប្រូពោជើងលោប្លូប្លូអ៊ុំប្លុំពោជើងលោប្លូប្លូអ៊ុំប្លុំពោជើងលោប្លូប្លូអ៊ឹមភ្លឿមពោជើងលោប្លូប្លូអ៊ះភ្លះពោជើងលោប្លូប្លូអ៊ុះភ្លុះពោជើងលោប្លូប្លូអ៊ីភ្លិះពោជើងលោប្លូប្លូអ៊ុះភ្លោះភ្នងភ្នៅព្យុះព្យួរព្រះព្រឹត្តព្រាបព្រិញព្រឹកព្រួនព្រួយព្យាបាលព្យាយាមប្រលឹមប្រងព្រាតកូនព្រាបហើប្រងព្រាតរាល់ព្រឹកចៅព្រំព្យាយាមក្រោកពីប្រលឹមទៅរើសផ្លែភ្នៅព្រះព្រាប
បាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនហើយនាំកូនអានមេរៀនតាមជាមួយផងបាទអញ្ចឹងតោះនាំកូនយើងអានមេរៀនទាំងអស់គ្នាមេរៀនទី87ផ្ញើជើងពចំណោភ្នោពចង្យោយោពចង្រោប្រោពចង្លោប្លោពចំណោភ្នោពចំណោភ្នោភ្នោអៀភ្នាពចំណោភ្នោភ្នោអ៊ីភ្និពចំណោភ្នោភ្នោអ៊ីភ្នីពចំណោភ្នោភ្នោអ៊ឹភ្នឹពចំណោភ្នោភ្នោអ៊ឹភ្នឺពចង្យោយោយោអ៊ុយុពចង្យោយោយោអ៊ុយុពចង្យោយោយោអ៊ុយុពចង្យោយោយោអ៊ើយើពចង្យោយោយោអ៊ើយើពចង្យោយោយោអ៊ីភាពចង្រោប្រោប្រអេប្រេពចង្រោប្រោប្រអេប្រេពចង្រោប្រោប្រអេប្រេពចង្រោប្រោប្រអូប្រោពចង្រោប្រោប្រអើប្រោពចង្លោប្លោប្លោភ្លុំពចង្លោប្លោប្លោភ្លុំពចង្លោប្លោប្លោភ្លឿមពចង្លោប្លោប្លោអៀភ្លះពចង្លោប្លោប្លោអ៊ុភ្លុះពចង្លោប្លោប្លោអ៊ីភ្លិះពចង្លោប្លោប្លោអ៊ុភ្លួភ្នងភ្នៅព្យុះព្យួរព្រះព្រឹត្តព្រៀបព្រិញព្រឹកព្រួនព្រួយព្យាបាលព្យាយាមប្រលឹមប្រងព្រាតកនព្រាបហើប្រងព្រាតរាល់ព្រឹកចៅព្រំព្យាយាមក្រោកពីប្រលឹមទៅរើសផ្លែភ្នៅព្រះព្រាបបាទវគ្គនេះចូលវគ្គអ្នកធ្វើវគ្គនេះសូមតើឲ្យកូនអានមេរៀនដោយខ្លួនឯងបាទហើយសូមប្រែឲ្យកូនត្រៀមតោះឲ្យកូនចាប់ផ្ដើមអាន
បាទមេរៀនទី87យើងចប់ត្រឹមនឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមបងប្អូនឲ្យកូនកត់មេរៀនដាក់ក្នុងសៀវភៅសរសេរផងបាទសូមអរគុណ